គឺឲ្យមេឡាមេឡាមេឡាប្រាប់អានេះបងប្អូនយើងបាទទស្សនាជាមួយនឹងក្រុមបាទនេះស្លាប់ហងបាទជាមួយនឹងក្រុមប៉ាឡាំឡូបោះបច្ចេកទេសអូយបាទមេឡាចឹកវីលេមកក្រុមនេះបាទបាទប្រិមិត្តយើងបាទបន្ទុកខាងប៉ាឡាំឡូ3បាទខាងបាទនេះស្លាប់ហង6បងប្អូនបាទលេខសវាលលេខចេញពីពុយពុយពុយទៅណាពុយចោះល្អមែនទេណាពុយតកែវសេរីចាស់បាទសេរីចាស់ណាពុយតកែវសេរីចាស់បាទសវាលលើកចេញពីពុយសេរីចាស់ទៅចូលត្រង់មេឡាយបាទលើកឲ្យមេឡាយទូលបរិយមេឡាយទូលសាប់បាទបញ្ចូលត្រង់ឲ្យយោខែបានឆ្លោកបញ្ចូលមន្រិតនយោបាយណរិតបានលើកឲ្យណរិតណរិតបៃបរាជ័យទៅក្រៅបាទបន្ទុក7ទល់នឹង4 7ទល់4បាទសិវាលើកនឹងបញ្ចូលត្រង់ចារាមបាទនេះលើកឲ្យគេគេបោះតែក្រុមយោបានពីទីណាបាទលើកឲ្យមេឡាយមេឡាយ8 ទល់4បងប្អូន8ទល់4ឡើងបន្ទុកឡើង8 4បងប្អូន8 4បាទសិវាលើកទៅណាចូលកញ្ញាអាយយយធ្នាក់កែឲ្យចារាមមកខ្សែតរងឡមែនទេមកចារាមបាទសិវាលើកចេញពីប៉ាឡាំឡូមកខ្សែតរងមកចូលធ្នាក់មេឡាយឡមែនទេទីណាលើកឲ្យមេឡាយអត់ឆ្លងទេបន្ទុក5ទល់នឹង8បាទសេវាលើកអ្នកបញ្ចូលត្រកមេឡាយបាទលើកឲ្យមេឡាយប្រាប់ពុយពុយសវេណាពុយបាទសេវាទៅជួត្រកបាទនេះលើកអូយបាទចាំមកក្រុមនេះកែបានកណារិតណារិតណារិតបាញ់បាញ់យកអត់បានទេអាយ៉ាបាល់ឲ្យគេគេបោះឲ្យយុយមេឡាយយកអត់បានទេបាទយកអត់បានទេបាទលេខសេវាលើកចេញពីអូចូលត្នោល្អមែនទេបាទនេះលើកស្អាតណាស់មេឡាយផ្លាយពីលើបងប្អូនមេឡាយបាទសេវាពីណារ៉ាត់បញ្ចូលកញ្ញាំចារាមបាទនេះលើកឲ្យចារាមចារាមនេះប្រអប់ដល់ឲ្យមេហួងគុញសើចមេហួងបាទមេហួងអង្គុយសាយឲ្យមេហួងបាទសវាលេខ2ចារាមបន្ទុក5ទល់នឹង8អាយុចូលកញ្ញាបាទនេះលឺឲ្យមេឡាយបែកបានចេញទៅក្រៅបាទសវាពីណារិតណារិតបញ្ចូលត្នោចារាមបុយបុយលឺឲ្យគីគីចោះចោះមកក្រៅល្អមែនទែនបាទបាល់ចូលបាទនេះសេវាបញ្ចូលត្នោអូហើយបាទនេះលឺឲ្យមេឡាយមេឡាយបាទសេវាបញ្ចូលត្នោល្អមែនទែនបាទនេះលឺឲ្យចារាមអូយអត់ឆ្លងទេបាទចារាមបញ្ចូលត្នោអូយវាគីយកអត់បានទេណារិតនេះសេវាល្អមែនទែនបាទណារិតនេះក៏លេងសេវាតិចតិចបាទតិចឈ្នះហាតិចបាទតិចបាទសាពីពីណារិតណារិតទៅហាចូលកញ្ញាំចារាមបាទនេះអាយុចុចយកបានទៅវិញបោតបាត់ទៅហើយ
បាទខុសជាមួយនឹងមកបច្ចេកទេសបាល់ទះទៅហើយយកពីក្រៅមកមិញមិញបាទសេវានមកជួយទៅដល់ឲ្យយោមកវេក្រោយបាទនេះលើកឲ្យមេឡាយបាទសួរពេលណារិតចូលកញ្ញាំឆារ៉ាំបាទនេះលើកឲ្យឆារ៉ាំខ្សែត្រង់នេះកន្លែងគិតលុយបាទចូលបាទអឺចូលល្អមែនទេមែនណាបាទបុយសេវាល្អណាស់បាទមកប្រឡោះកដាលមែនណាបាទមកប្រឡោះកដាលបាទអាយុបញ្ចូលទៅណោះបាទលឺអុយទីណាដាច់បាត់ហើយបាទទីណាបាទសេវាលើកទៅបញ្ចូលទៅណោះឆារ៉ាំបាទលើកឲ្យឆារ៉ាំបៃប្រាបាត់ទៅឲ្យបាទឆារ៉ាំបាទសេវានឹងជួទៅដល់អូយយបាទនេះលើកអាយ៉ាមេឡាយជួសវ័យអត់នៅបាទសេវាលើកចេញពីណារិតបញ្ជួទៅដល់អាយយកែឲ្យឆារ៉ាំអត់ចេញបាំងទេពិន្ទុ11ទៅហើយ11ទល់នឹង6បងប្អូនបាទសេវាលើកចេញពីណារិតបញ្ជួកញ្ញាំបាទនេះលើកអាយ៉ាចេញក្រៅបាត់បងប្អូនចេញក្រៅបាត់12ទល់នឹង6បាទ12 6បាទសវ៉ាលើចេញពីណារិតទៅស្ទើបអបអាចោទៅណោះលោតចុចអាយោយកបានបាទនេះលើកឲ្យទីណា13ទល់នឹង6បាទណាទៅដាច់ឆ្ងាយហើយបាទ13បានហើយបាទសេវាទៅបញ្ជូលធ្នោះល្អមែនទែនបាទលើកឲ្យគេដោលអត់ចេញទេបាទក្របនេះ14 set point 14ទៅលើ6 14ទៅលើ6អាយ៉ាអាយ៉ាដូនអ្វីសវីហើយបាទដាក់បាញ់រងបាញ់អាបាញ់រងលោតទៅចំពោះជើងអូយបាញ់រងអ្វីមិនយ៉ាងម៉េចបាញ់រងបាទលោតវាយសវីមកក្រោះចំពោះជើងទៀតបាទចំពោះជើងអមេហូរគួយសើចបាទបាញ់រងមកហើយគេគួយសើចគេបាទបាទសេវាពីពុយអូយយមកចូលទៅណោះរកកែឲ្យចាក់ចូលបោតបាត់ទៅហើយមកក្រោយបាគីមួយទៀតទេមួយទៀតបាទបាយរងមួយទៀតបាយរងបាយទីមួយទៀតបាទអូយបាយសុយមកក្រោយយកបានទៀតទៅទៀតទីណាហើយបាយរងសាច់បាត់ទៅហើយសាច់បាត់ទៅហើយបាទបញ្ញារងអ្នកផ្ដាច់មែនណាបញ្ញារងអ្នកផ្ដាច់ហើយប្រិមនេះបាទបញ្ចប់ការប្រកួតជ័យជំនះបានទៅលើក្រុមលាកស្លាប់ហោះហើយយកឈ្នះក្រុមបាឡាំឡូដោយពិន្ទុ15ទល់នឹង6គ្រាប់